សូមជូនជំនឿរឿងដែលស្ត្រីគួរធ្វើនិងមិនគួរធ្វើកាលពីសម័យបុរាណវិទ្យាសាស្ត្រនៅមិនទាន់មានការរីកចម្រើនជឿនលឿនដូចសម័យបច្ចុប្បន្ននេះឡើយដូច្នេះហើយបានជាស្ត្រីត្រូវពឹងទៅលើជំនឿដែលមានតាំងពីជំនាន់ដូនតាមកម្ល៉េះប៉ុន្តែតើអ្នកជឿទេថាជំនឿខ្លះស័ក្តិសិទ្ធរហូតទាល់តែធ្វើឲ្យស្ត្រីសម័យថ្មីនេះគោរពប្រតិបត្តិតាមរហូតមកដល់សព្វថ្ងៃអ្វីដែលស្ត្រីគួរធ្វើទី1សូមកុំពាក់របស់ថ្មីនៅថ្ងៃអង្គារព្រោះវានឹងធ្វើឲ្យមានចំនួនពាក្យសម្ដីជាមួយសង្សារទី2សូមកុំពាក់របស់ថ្មីនៅថ្ងៃសៅរ៍ព្រោះវានឹងធ្វើឲ្យមានរឿងសោកសៅសោកស្ដាយឬខូចចិត្តអ្វីមួយទី3សូមកុំភ្ជួរគ្រឿងលម្អរូបទ្រង់សត្វពីព្រោះការធ្វើដូច្នេះវាហាក់ដូចជាអ្នកកំពុងតែឃុំខ្លួនឯងធ្វើឲ្យខ្វះសេរីភាពទី4សូមកុំប្រើគ្រឿងលម្អរូបក្រពើពីព្រោះវាជាសញ្ញាមួយនៃភាពមានល្បិចកលច្រើននិងភាពក្បត់នឹងធ្វើឲ្យចាញ់បោកគេឬមានសត្រូវទី5បើមានណាត់នៅថ្ងៃសុខមិនត្រូវស្លៀកពាក់សម្លៀកបំពាក់ពណ៌ខ្មៅពីព្រោះនាំឲ្យដៃគូណាត់មិនស្មោះនឹងអ្នកទី6មិនត្រូវទិញទឹកអប់ឲ្យសង្សារឡើយពីព្រោះវាធ្វើឲ្យចែកផ្លូវគ្នាដោយសារការប្រើទឹកអប់ប្រៀបដូចជាការបង្កើតមន្តស្នេហ៍ឲ្យសង្សារធ្វើឲ្យគេមានកម្លាំងទាក់ទាញចំពោះមនុស្សដែលមានភេទផ្ទុយគ្នាកាន់តែខ្លាំងរហូតទាល់តែអ្នកមិនអាចឃាត់ជាប់ទី7សូមកុំប្រើទឹកអប់របស់មិត្តភ័ក្តិព្រោះវាអាចកើតរឿងឈ្លោះទាស់តែងគ្នាដោយពាក្យចាស់លោកពោថាភ្នំមួយមិនអាចមានខ្លាពីរក្លិនទឹកអប់ក៏ប្រៀបដូចជាក្លិនសារបស់ខ្លាផងដែរទី8មិនត្រូវឲ្យស្បែកជើងទៅសង្សារឡើយព្រោះវាជាប្រធ្នោអាក្រក់ថាគេនឹងដើរចេញពីអ្នកទី9មិនត្រូវកាត់សក់នៅថ្ងៃអង្គារឡើយព្រោះវាមានរឿងទឹកភ្នែកជុតក្បាលជង្គង់ទី10ពួកប្រចាំប្រទេសមានជំនឿថាមិនត្រូវរោយអំបិលដាក់ចានអាហារអ្នកដតីឡើយព្រោះវានឹងធ្វើឲ្យសំណាងអាក្រក់ទី11ប្រសិនបើរបស់ដែលសង្សារឲ្យបែរជាប្រេះស្រាំឬមានប្រធ្នោលដូចជាក្រវិលបាត់មកខាងត្រូវប្រញាប់បោះចោលភ្លាមពីព្រោះវាជាហេតុផលមិនល្អចំពោះស្នេហារបស់អ្នកឬទោះបីជាមួយគ្នាក៏គ្មានសេចក្តីសុខដែរអ្វីដែលស្ត្រីគួរធ្វើទី1ត្រូវប្រើរបស់ថ្មីនៅថ្ងៃសុខព្រោះវាអាចបង្កើនមន្តស្នេហ៍ដល់ខ្លួនធ្វើឲ្យគេអាណិតស្រឡាញ់ទី2បើពាក់គ្រឿងលម្អនៅថ្ងៃសៅរ៍នឹងធ្វើឲ្យអ្នកមានធម្មពលអកំបាំងទី3បើមានណាត់នៅថ្ងៃសៅរ៍ត្រូវស្លៀកពាក់សម្លៀកបំពាក់ពណ៌ខៀវនោះនឹងធ្វើឲ្យដៃគូណាត់ចង់ពិភាក្សាជាមួយអ្នកទី4បើមានណាត់នៅថ្ងៃសៅរ៍ត្រូវស្លៀកពាក់សម្លៀកបំពាក់ពណ៌ខ្មៅនោះនឹងធ្វើឲ្យអ្នកមានមន្តស្នេហ៍តាក់ទាញព្រោះមនុស្សភេទផ្ទុយគ្នាទី5ពួកជនជាតិជីស៊ីបមានជំនឿថាបើពេលណាមានអារម្មណ៍ថារាសីមិនល្អឬជួបតែគ្រោះអាក្រក់ត្រូវយកអំបិលទៅរោយមុខផ្ទះដើម្បីបណ្ដេញប្រលឹងអាក្រក់នោះចេញទៅឲ្យឆ្ងាយទី6ពួកប្រចាំប្រទេសមានជំនឿថាការពាក់ក្រវិលរូបទ្រនាប់ជើងសេះនឹងអាចជួយបណ្ដេញគ្រោះអាក្រក់ទាំងឡាយចេញពីខ្លួនបានទី7បើដាក់ទូរស័ព្ទ
លើជ្រុងខាងឆ្វេងនៃតុធ្វើការរឿងដែលគេទូរស័ព្ទមករកគឺមានតែរឿងមិនសប្បាយចិត្តប៉ុន្តែបើផ្លាស់វាមកដាក់ជ្រុងនៅខាងស្ដាំនោះអ្នកនឹងឮសូរតែព័ត៌មានល្អល្អទី8បើកាត់សក់នៅថ្ងៃសុក្រនឹងមានមន្តស្នេហ៍កាត់សក់នៅថ្ងៃអាទិត្យនឹងមានអាយុវែងរីឯកាត់សក់នៅថ្ងៃច័ន្ទនឹងមានតែមនុស្សចូលចិត្តស្រឡាញ់រាប់អានទី9ជនជាតិចិនមានជំនឿថាបើអ្នកពាក់ចិញ្ចៀននៅនឹងកូនដៃនោះជីវិតនឹងជួបតែសប្បាយសប្បាយមិនបាច់ធ្វើការច្រើនបើពាក់កងដៃជួយឲ្យមានអំណាចនិងសុខភាពល្អជនជាតិថៃមានជំនឿថាពេលឡើងផ្ទះថ្មីត្រូវលើកអង្ករចូលផ្ទះផងព្រោះវានឹងនាំឲ្យក្នុងផ្ទះមានរបស់ហូបចុកសម្បូរហូរហៀមិនអត់ឃ្លានហើយអ្វីដែលមិនអាចខ្វះបានគឺត្រូវដាក់ខ្សែកចិញ្ចៀនមាសប្រាក់ក្រដាសមាសនៅក្នុងធុងអង្ករផងនោះនឹងមានប្រាក់ហូរចូលមកជាហូរហែទី11បើបានដាក់ខ្មៅដៃសម្រួចស្រួចល្អទុកនៅក្នុងជ្រុងខាងស្ដាំនៃតុធ្វើការនោះខួរក្បាលនឹងភ្លឺថ្លាសន្តិបញ្ញាមុតស្រួចល្អទី12កាបូបដាក់ប្រាក់របស់អ្នកដាច់គួរតែបោះចោលព្រោះចាស់បុរាណមានជំនឿថាការប្រើកាបូបប្រាក់ដាច់នឹងបណ្ដាលឲ្យទុកប្រាក់មិនគង់ប្រាក់កាសនឹងលេចធ្លាយចេញអស់ទី13ត្រូវសរសេរឈ្មោះខ្លួនឯងនិងឈ្មោះមនុស្សដែលអ្នកលួចស្រឡាញ់ដោយបញ្ចូលនៅក្នុងក្រែមលាបមាត់ថ្មីរួចយកប្រើលាបមាត់រាល់ថ្ងៃមិនយូរមិនឆាប់គេនឹងនឹកអ្នកជាមិនខានបាទពុកម៉ែបងប្អូនចំពោះជំនឿរឿងដែលស្ត្រីគួរធ្វើនិងមិនគួរធ្វើនេះឈានដល់ទីបញ្ចប់ខ្ញុំបាទសូមធ្វើការអធិស្ស្រ័យរកកំហុសខុសឆ្គងដែលធ្វើការអត្ថាធិប្បាយទៅមានភាពឡាលួឬខុសដោយប្រការណាមួយហើយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនរាល់ការគាំទ្រជួយចុច Share និងជួយចុចសញ្ញា Subscribe ដើម្បីតាមដានព័ត៌មានក៏ដូចជាវីដេអូជាច្រើនទៀតផងដែរខ្ញុំបាទសូមអរគុណសូមគោរពលា